កូចបោបាទលោកបានប្រកាសថាលទ្ធផលផ្ទៀងផ្ទាត់កញ្ចប់សវត្ថភាពកមួយចំនួននៅមណ្ឌលបាត់ដំបងបាទមិនមានអ្វីជាការប្រែប្រួលនោះទេនេះគឺជំវិញព័ត៌មានបាទនៃការបើកនៅកញ្ចប់សវត្ថភាពកនៅក្នុងមណ្ឌលនៃខេត្តបាត់ដំបងបាទគឺថាអត់មានអីជាការប្រែប្រួលឡើយតែគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលហៅកាត់ថាកូចបោកាលពីថ្ងៃច័ន្ទទី28ខែសីហាបានអះអាងថាលទ្ធផលផ្ទៀងផ្ទាត់កញ្ចប់សវត្ថភាពកមួយចំនួននៅក្នុងមណ្ឌលបាត់ដំបងតាមការសម្រេចរបស់ក្រមប្រសាទធម្មនុញ្ញនោះពុំមានការប្រែប្រួលនោះទេបាទនៅក្នុងសេចក្តីប្រកាសព័ត៌មានមួយរបស់កោជបហ្នឹងបានឲ្យដឹងថានៅវេលាម៉ោង 7:40 នាទីព្រឹកថ្ងៃទី28សីហា2013កន្លងទៅហ្នឹងគឺខ្លួនបានបើកហើយនៅកញ្ចប់សវត្ថភាពកចំនួន8ការិយាល័យបោះឆ្នោតនៅមណ្ឌលខេត្តបាត់ដំបងក្រុងបាត់ដំបងតាមការសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញដើម្បីផ្ទៀងផ្ទាត់សម្លេងឆ្នោតនៅក្នុងទម្រង់បែបបទលេខ1102បាទ1108និងក្រដាសកត់ត្រាសម្លេងឆ្នោតដែលគណៈបកសង្គ្រោះជាតិបានប្តឹងតវ៉ាសុំផ្ទៀងផ្ទាត់នោះលោកហ៊ឺរ៉ង់ដែលជាប្រធាននាយកដ្ឋានប្រតិបត្តិការបានប្រាប់អ្នកសារព័ត៌មានថាក្រោយពីបញ្ចប់ការពិនិត្យផ្ទៀងផ្ទាត់កញ្ចប់សវត្ថភាពកដែលនៅក្នុងកញ្ចប់ខមនុស្សសុទ្ធតែបិទភ្ជិតទាំងអស់ជាលទ្ធផលមិនមានអ្វីគួរឲ្យកត់សម្គាល់ទេបាទហើយតនន័យដែលកត់ត្រានៅក្នុងទម្រង់1102និង1108ដូចគ្នាទាំងស្រុងទៅនឹងលទ្ធផលបណ្ដោះអាសន្នដែលកោជបបានផ្សាយនាពេលកន្លងមកលោកក៏បានបញ្ជាក់ថាទោះជាមានការិយាល័យចំនួន2នៅពេលបើកកញ្ចប់សវត្ថភាពកឃើញមានទម្រង់លេខ1102នឹងមិនបានបំពេញសម្លេងឆ្នោតចូលទៅក្នុងទម្រង់នោះក៏ដោយក៏នៅមានទម្រង់លេខ1108និងក្រដាសកត់ត្រាសម្លេងឆ្នោតដែលយើងត្រូវធ្វើការផ្ទៀងផ្ទាត់ជាមួយឃើញថាមិនមានតន្ន័យប្រែប្រួលដល់សម្លេងឆ្នោតទេទម្រង់លេខ1102នេះត្រូវបានបំពេញជា4ច្បាប់ដោយមន្ត្រីការិយាល័យបោះឆ្នោតដែលមានការចុះហត្ថលេខាពីតំណាងគណៈបកនយោបាយលោកក៏បានបន្តទៀតថាការដែលមិនបានកត់ត្រាសម្លេងឆ្នោតចូលទៅក្នុងទម្រង់លេខ1102ដែលត្រូវដាក់ក្នុងកញ្ចប់សវត្ថភាពកនោះជាការឆក់ល្វែងរបស់មន្ត្រីការិយាល័យបោះឆ្នោតប៉ុន្តែការសម្រេចយ៉ាងណានោះស្ថិតនៅលើសមត្ថកិច្ចរបស់ក្រមប្រឹក្សាធម្មនុញ្ញបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់កោជបដដែលបានបង្ហាញថាការិយាល័យដែលបើកកញ្ចប់សវត្ថភាពកផ្ទៀងផ្ទាត់នោះរួមមានការិយាល័យលេខ1185 0193 0217 0207 0204 0224 ដែលស្ថិតនៅក្នុងមណ្ឌលខេត្តបាត់ដំបងក្រុងបាត់ដំបងហើយការផ្ទៀងផ្ទាត់នោះគឺបានប្រព្រឹត្តទៅនៅទីស្តីការកោះចបហើយក៏មានការចូលរួមពីតំណាងក្រុមប្រឹក្សាធម្មនុញ្ញតំណាងគណៈបកនយោបាយអ្នកអង្គការសង្កេតការជាតិនិងអន្តរជាតិនិងអ្នកសារព័ត៌មានជាតិនិងអន្តរជាតិជាច្រើនហើយមន្ត្រីកោះចបហ្នឹងក៏ពុំអាចសុំទំនាក់ទំនងអត្ថាធិប្បាយបន្ថែមអំពីព័ត៌មាននេះបានទេបាទហើយប្រទេសកម្ពុជាហ្នឹងគឺបានរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5កាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013ដោយមានអ្នកក្នុងឈ្មោះនៅក្នុងបញ្ជីឆ្នោតនោះគឺមានចំនួនជាង9លាននាក់
បាទហើយសូមបញ្ជាក់ផងដែរថាបើយើងផ្អែកតាមលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតដែលចេញផ្សាយដោយកោជបកាលពីពេលកន្លងទៅនឹងឃើញថាគណបកប្រជាជនកម្ពុជាបានទទួលជ័យជំនះនៅក្នុងការបោះឆ្នោតដោយទទួលបានរហូតដល់ទៅ 3,235,969 សំឡេងបាទនេះគឺជាលទ្ធផលបណ្ដោះអាសន្នកាលពីពេលកន្លងមកដែលកោជបបានប្រកាសជាមួយនឹងលទ្ធផលបណ្ដោះអាសន្ននៃគណបកប្រជាជនកម្ពុជាដែលទទួលបានសំឡេងឆ្នោតបាទនេះគឺជាអ្វីដែលកោជបបានប្រកាសហើយបាទនៅទៅនឹងការផ្ទៀងផ្ទាត់នៅកញ្ចប់សវត្ថិភាពនៅក្នុងមណ្ឌលខេត្តបាត់ដំបងបាទហើយយើងឃើញថានេះជាលើកទី2ហើយដែលក្រមប្រឹក្សាធម្មនុញ្ញលោកបានអនុញ្ញាតឲ្យមានការកោជបនឹងមានការបើកនៅកញ្ចប់សវត្ថិភាពតាមមណ្ឌលមួយចំនួនដែលគណៈបកសង្គ្រោះជាតិបានស្នើសុំឲ្យមានការផ្ទៀងផ្ទាត់នៅសម្លេងឆ្នោតក៏ដូចជាទូលេខនៅក្នុងកញ្ចប់សវត្ថិភាពទាំងអស់នោះហើយយើងឃើញថានេះជាលើកទី2ហើយទី1នោះការពីលើកមុននោះក៏យើងបានធ្វើនៅខាងខេត្តកាចេះបាទឥឡូវនេះខាងខេត្តបាត់ដំបងហើយបើតាមការបញ្ជាក់ជាបន្តទៀតនោះប្រហែលជាថ្ងៃស្អែកបាទគឺកញ្ចប់សវត្ថិភាពក12កញ្ចប់នៅខាងខេត្តសៀមរាបនោះក៏នឹងត្រូវបានបើកផ្ទៀងផ្ទាត់បាទនៅថ្ងៃសុខស្អែកនេះផងដែរនេះបាទតាមការបញ្ជាក់ហើយក្នុងសេចក្តីសម្រេចលើកទី3របស់ក្រុមប្រឹក្សាធម្មនុញ្ញដើម្បីជាការឆ្លើយតបតាមការទៀមទារបស់គណៈបកសង្គ្រោះជាតិនោះនៅរសៀលថ្ងៃពុធទី28ខែសីហាម្សិលមិញនេះគឺក្រុមប្រឹក្សាធម្មនុញ្ញក៏បានសម្រេចបាទបានសម្រេចចេញនៅសេចក្តីសម្រេចរបស់ខ្លួននោះគឺដោយអនុញ្ញាតឲ្យគណៈកម្មាធិការជាតិរៀបចំបោះការបោះឆ្នោតដែលហៅកាត់ថាកោជបនឹងបើកកញ្ចប់សវត្ថិភាពកមួយចំនួនទៀតនៅក្នុងការិយាល័យចំនួន12នៃមណ្ឌលបោះឆ្នោតនៅក្នុងខេត្តសៀមរាបបាទនៅក្នុងខេត្តសៀមរាបហើយនៅក្នុងលិខិតរបស់ក្រុមប្រឹក្សាធម្មនុញ្ញដែលចុះហត្ថលេខាដោយអាដាមអេកសំអុលក៏បានបញ្ជាក់ថាចំពោះការិយាល័យដែលនឹងត្រូវបើកកញ្ចប់សវត្ថិភាពនោះគឺមាន5ស្ថិតនៅក្នុងក្រុងសៀមរាបដែលរួមមានសង្កាត់ក្របីក្រៀលចំនួន2ការិយាល័យបាទដែលការិយាល័យនោះគឺមានលេខ02 83និងការិយាល័យលេខ0285ហើយសង្កាត់ស្វាយដង្គមបាទគឺមាន2ការិយាល័យដែរគឺមានការិយាល័យលេខ0425និងការិយាល័យលេខ0442និងសង្កាត់ស្លក្រាមមាន1ការិយាល័យទៀតគឺការិយាល័យលេខ0817បាទហើយដល់ការិយាល័យចំនួន7ផ្សេងទៀតនោះស្ថិតនៅក្នុងស្រុកពួកដែលរួមមានការិយាល័យលេខ0323 0324និង0326ស្ថិតនៅក្នុងឃុំរើលហើយការិយាល័យលេខ0294 0673 0718ដែលស្ថិតនៅក្នុងឃុំលាវានិងការិយាល័យលេខ0346ដែលស្ថិតនៅក្នុងឃុំត្រៃញើហើយជាមួយគ្នានោះក្រុមប្រឹក្សាធម្មនុញ្ញក៏បានបញ្ជាក់ជាមុនដែរថាការបើកកញ្ចប់នេះគឺធ្វើឡើងដើម្បីផ្ទៀងផ្ទាត់សម្លេងឆ្នោតដែលមាននៅក្នុងទម្រង់1102និង1108និងក្រដាសកត់ត្រាសម្លេងឆ្នោតតែប៉ុណ្ណោះបើតាមយោងតាមសេចក្តីជូនព័ត៌មានរបស់កោជបនៅថ្ងៃដដែលនោះដែរចំពោះការផ្ទៀងផ្ទាត់នឹងចាប់ផ្ដើមនាវេលាម៉ោង7:40នាទីថ្ងៃទី30ខែសីហាឆ្នាំ2013នៅទីស្នាក់ការកោជបពលគឺដូចអ្វីដែលបានអនុវត្ត2លើកកន្លងមកហើយជាមួយនេះដែរនៅថ្ងៃដដែលនោះគឺក្រុមប្រឹក្សាធម្មនុញ្ញក៏នឹងបើក
នៅវេទិកាជាសាធារណៈនៅថ្ងៃសៅរ៍ទី31សីហាផងដែរវេលាម៉ោង 8:30 នាទីព្រឹកដើម្បីដោះស្រាយពាក្យបណ្ដឹងរបស់គណៈបកសង្គ្រោះជាតិដែលប្តឹងតវ៉ាចំពោះលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ឆ្នាំ2013នៅមជ្ឈមណ្ឌលខេត្តកោះចេះបាទនេះគឺជាអ្វីដែលក្រុមប្រសាធម្មរុញលោកបានអនុញ្ញាតជាបន្តទៀតហើយឲ្យកោះចបនឹងគឺធ្វើការបើកនៅកញ្ចប់សវត្ថិភាពកោះជាបន្តបន្តទៀតចំនួន12កញ្ចប់បាទនៅតាមមណ្ឌលផ្សេងផ្សេងគ្នានៅក្នុងខេត្តសៀមរាបបាទសម្រាប់ថ្ងៃស្អែកនេះជាបន្តទៀតហើយដែលនេះគឺជាការបើកលើកទី3ហើយសម្រាប់កញ្ចប់សវត្ថិភាពកោះបាទនៅតាមបណ្ដាលមណ្ឌលមួយចំនួនដែលគណៈបកសង្គ្រោះជាតិបានប្តឹងជំទាស់ទៅនឹងលទ្ធផលមួយចំនួននៅក្នុងខេត្តទាំងអស់នោះឥឡូវនេះការប្តឹងនោះគឺត្រូវបានក្រមប្រឹក្សាធម្មនុញ្ញធ្វើការដោះស្រាយមួយជំហានម្ដងមួយជំហានម្ដងហើយណែនេះគឺជាបើសិនជាថ្ងៃស្អែកនេះជាការបើកកញ្ចប់12ទៀតនៅខាងខេត្តសៀមរាបហ្នឹងគឺនេះជាលើកទី3ហើយដែលកោះចបបានធ្វើការបើកកញ្ចប់សវត្ថិភាពចំនួន3ខេត្តជាប់គ្នានេះគឺខេត្តចុងក្រោយនេះគឺខេត្តសៀមរាបបាទអញ្ចឹង3ខេត្តហើយដែលបាននឹងបើកបាទអញ្ចឹងអ្វីដែលជាលទ្ធផលបានឃើញនៅក្នុងខេត្តកោះចេះក៏ដូចជាខេត្តបាត់ដំបងកន្លងមកហ្នឹងក៏បានឃើញដែរចំពោះការផ្ទៀងផ្ទាត់ទៅនឹងសំឡេងក៏ដូចជាការកត់ត្រានៅក្នុងកញ្ចប់សវត្ថិភាពទាំងអស់នោះហើយចំពោះការបើកកញ្ចប់នេះទៀតក៏ធ្វើឡើងជាសាធារណៈដែរបាទធ្វើឡើងជាសាធារណៈដែរដែលមានទាំងអង្គការជាតិអន្តរជាតិសង្គមស៊ីវិលនិងអ្នកសង្កេតការផ្សេងផ្សេងទៀតបានចូលរួមនៅក្នុងការបើកកញ្ចប់សវត្ថិភាពទាំងអស់នេះដើម្បីបានឃើញអំពីភាពជាក់ស្ដែងបាទភាពជាក់ស្ដែងនឹងការដែលការផ្ទៀងផ្ទាត់ឲ្យត្រឹមត្រូវទៅនឹងអ្វីដែលកោះចបបានប្រកាសបាទគឺថាមើលទៅគឺមានភាពមិនមានភាពលំអៀងណាមួយទេគឺសុក្រិតដោយអ្វីដែលកោះចបបានលើកឡើងនឹងមានការប្រកាសនេះពេលកន្លងមកអញ្ចឹងសង្ឃឹមថាអ្វីដែលបានបើកហើយឃើញហើយគណៈបកដែលលោកមានការដាក់ពាក្យបណ្ដឹងទៅនោះគឺលោកនឹងទទួលស្គាល់នៅលទ្ធផលក៏ដូចជាអ្វីដែលបានឃើញនៅក្នុងកញ្ចប់សវត្ថិភាពទាំងអស់នោះទោះបីជាមានពេលខ្លះក៏មានការខុសឆ្គងនៅលក្ខណៈបច្ចេកទេសបន្តិចបន្តួចប៉ុន្តែកុំយកការខុសឆ្គងបន្តិចបន្តួចនោះយកទៅធ្វើជារឿងមួយដែលធំហើយមិនទទួលស្គាល់សូម្បីតែការបើកកញ្ចប់នោះក៏មិនទទួលស្គាល់ទៀតនេះគឺវាធ្វើឲ្យមានបញ្ហាកាន់តែវែងឆ្ងាយតទៅមុខទៀតបាទអញ្ចឹងសង្ឃឹមថានៅថ្ងៃស្អែកនេះការបើកកញ្ចប់សវត្ថិភាពចំនួន12ទៀតនៅខាងខេត្តសៀមរាបក៏នឹងមានការចូលរួមអំពីអ្នកសង្កេតការជាតិអន្តរជាតិអង្គការសង្គមស៊ីវិលនិងអ្នកដែលពាក់ព័ន្ធជាច្រើនទៀតចូលនៅទស្សនាក៏ដូចជាអង្កេតមើលចំពោះការបើកនៅកញ្ចប់សវត្ថិភាពនោះផងដែរហើយសម្រាប់ថ្ងៃទី31ហ្នឹងគឺក្រុមប្រឹក្សាធម្មនុញ្ញបាទនឹងធ្វើការប្រជុំដូចជាដោះស្រាយនៅបញ្ហាមួយចំនួនដែលជាការបើកកញ្ចប់នៅខាងខេត្តកោះចេះបាទនៅខាងខេត្តកោះចេះអញ្ចឹងសូមពេលមានបញ្ហាអីកើតឡើងឬមួយក៏មានព័ត៌មានអីជុំវិញនឹងសន្និសីទទាំងអស់នេះខាងព័ត៌មានបាទទូរទស្សន៍បាយ័នព័ត៌មានក៏ដូចជាបាយ័ននឹងធ្វើការផ្សព្វផ្សាយនូវព័ត៌មានទាំងអស់នេះជូនដល់លោកនាងបានជ្រាបនឹងទស្សនាជាបន្តទៀតដោយសារតែព្រឹត្តិការណ៍សង្គមនាពេលបច្ចុប្បន្ននេះយើងផ្ដោតសំខាន់ជុំវិញការលទ្ធផលបណ្ដោះអាសន្នក៏ដូចជាសកម្មភាពមួយចំនួនក្រោយថ្ងៃបោះឆ្នោត28កក្កដា2013នេះដែលបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសក៏លោកនៅតែតាមដានរាល់ព្រឹត្តិការណ៍ដែលកើតមាននៅពេលបច្ចុប្បន្ននេះដែរហើយចង់ដឹងថាចុងក្រោយការវិវត្តនៃស្ថានភាពនយោបាយរបស់គណៈបកទាំងពីរនឹងឈានដល់កម្រិតណាហើយប្រទេសកម្ពុជានឹងអាចរៀបចំរដ្ឋាភិបាលនៅពេលណាឲ្យបានច្បាស់លាស់ដើម្បីឲ្យការប្រព្រឹត្តទៅរបស់
ប្រទេសនឹងបានដំណើរការរលូនទៅដោយធម្មតាវិញបាទអញ្ចឹងពីកម្មវិធីក៏ដូចជាខាងទូរទស្សន៍បាយ័នក៏ដូចជាបាយ័នព័ត៌មាននឹងធ្វើការផ្សាយរាល់ព្រឹត្តិការណ៍ដែលកើតឡើងដើម្បីជាព័ត៌មានផ្ដល់ជូនដល់បងប្អូនប្រជាពលរដ្ឋជាមូលដ្ឋានឡើយបាទ